ពួកអ្នក React លើកជើងតែគ្នាគាត់សូខ្ញុំគ្រាន់តែប្រាប់ថាអ្នក React មួយមួយបើសិនជាអត់ចេះ rap មិនតិចទេគឺមកធ្វើឲ្យកើតទេបើ distract distract តែពួកដូចអ្នកច្រៀងគ្នាឯងហ្នឹងទៅតែកុំ distract ដោះអ្នក React ទៀតព្រោះប្រហែលនិយាយនោះទៅពិបាកនិយាយពិបាកនិយាយនេះសួស្ដីបងប្អូនបងប្អូនគ្នាវត្តឡំជួបជាមួយខ្ញុំបាទម្ដងទៀតហើយកកោអេថ្ងៃហ្នឹងគឺយើងមក React Bot ច្រៀងទៀតហើយតោ Bot គេថា Today កំចាត់ជនពីវ៉ាវបងខុលទៅគាត់ទៅនឹងតម្លាក់ថ្មីមែនទៅតម្លាក់ឯតម្លាក់ពីរថ្ងៃហើយ Bot ហ្នឹងក៏ខ្ញុំបានឃើញពីរថ្ងៃតែខ្ញុំអត់ទៅណែអញ្ចឹងថ្ងៃហ្នឹងគឺថ្ងៃអាទិត្យគឺខ្ញុំមានពេលទៅណែអញ្ចឹងហើយខ្ញុំក៏មានពេលឆ្លៀត Bot ឆ្លៀត React Bot ហ្នឹងមួយ Bot តឡានវាសោះឥឡូវយើងទៅមើលទាំងអស់គ្នាថា Bot ហ្នឹងមានអត្តន័យមិនមានខ្លឹមសារមិនខ្ញុំលឺលះៀងលះៀងមកគេប្រាប់ថា Bot ហ្នឹង extract ជាចុះចង់មានសង្គ្រាមលើកទី3នេះសង្គ្រាម rapper ប៉ុនប្រទេសខ្មែរអូខេឥឡូវយើងទៅមើលទាំងអស់គ្នាថា Bot ហ្នឹង distract ឲ្យណាគេ wow ឥឡូវយើងមើលទាំងអស់គ្នាកុំឲ្យសាមសបាយច្រើនមានអារម្មណ៍ថាខាននិយាយយូរចឹងទៅដល់ពេលចូលមកនិយាយវិញគាត់តឡាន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 អត់ដឹងថាខ្លួនឯងកំពុងគិតអីគេសូតោះឧបត្ថម្ភដោយអូរុកខ្ញុំមិនមែនជាមើលទៅកលាកោគាត់នឹងគឺតំណងគឺលយអីតែខ្ញុំចង់និយាយថាខ្ញុំមក reaction នៅអីគេ iPad ទៀតហើយសោះអត់ដឹងខ្លួនឯងកំពុងកាត់អីគេអឺយកតលេសក្តានខ្ញុំកាត់នៅភ្នំពេញខ្ញុំចង់កោសាត់ធ្វើជាគេអត់ពីគ្រឿងញៀនខ្ញុំមិនលេណាក៏វាអំពីណូគាត់ចង់និយាយថាគាត់សុខណាស់គាត់នៅភ្នំពេញតែគាត់អត់ចង់កោសក់ចូលជាគេអូអ្នកគេគាត់ដឹងថាណាគេមែនអត់ណាគេមែនអត់អូខេជួកឆាលេងឆៅណូខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំដោយកឡានខ្ញុំមិនមែនជាណាលេសុខណាស់ខ្ញុំកើតនៅភ្នំពេញតែមិនចង់កោសក់ធ្វើជាគេអាភៀនគ្រឿងញៀនខ្ញុំមិនលេណាក៏វាអំពីណូជួកឆាលេងឆៅណូខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំដោយកឡានអាក្មេងកោសក់ចូលជាគេបាយចាក់ខ្លាំងចូលមកលេងអញតអែពីអាក្មេងកោសក់ចូលជាគេអឺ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 ដាមដាមស្រីមកនេះឯងដាក់ក្បាលឯងមកជំពីហើយនៅសុកសឹករ៉េបជេម៉ែហើយនៅសុកសឹកប្រើមកឆ្កែអ្នកកុំមកតប៉ែមកអញអញទើអញទាត់អញទើអញបាញ់ហើយអ្នកអាក្មេងមកទើមុខអញអញទាត់អញធាក់អញបាញ់មិនថាទើមុខគាត់គាត់វាយគាត់ទាត់គាត់ធាក់គាត់បាញ់ចោលហ្មងកុំមកទើមុខអត់បានទេអត់បានទេដែរខ្លាញ់ឬឲ្យចង់ដេកក្នុងសំណាញ់ស្ដាររបស់ពូឲ្យសែនជំរិញអានាប់ព្រាបោកស៊ីដើម្បីបកវិភេកគុណនេទីធ្វើកូនដល់ល្អផ្ញើលុយឲ្យម្ដាយដើម្បីបានចែកឲ្យគាត់សុបាយចិត្តហ៎ឲ្យគាត់សុបាយចិត្តលោកវាថាបតហ្នឹងគាត់គាត់កន្លែងហ្នឹងគាត់ចង់និយាយថាពួកនឹងភ្លេចគុណអ្នកម្ដាយអញ្ចឹងមានលុយមានអីរកស៊ីគឺលែងតម្លាក់លុយតម្លាក់អីឲ្យម៉ាក់ប៉ានៅស្រុកនៅអីអញ្ចឹងអូដាមដាមដាមលោកខ្ញុំមិនមែនជាណាលេសក្តានខ្ញុំកាត់នៅភ្នំពេញខ្ញុំមិនចង់កោសាត់ធ្វើជាគេអាភៀនគ្រឿងញៀនខ្ញុំមិនលេណាក៏វាអំពីណូជួកឆាលេងឆៅណូខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំដោយកឡានលោកខ្ញុំមិនមែនជាណាលេសក្តានខ្ញុំកាត់នៅភ្នំពេញខ្ញុំមិនចង់កោសាត់ធ្វើជាគេអាភៀនគ្រឿងញៀនខ្ញុំមិនលេណាក៏វាអំពីណូជួកឆាលេងឆៅណូខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំដោយកឡានចុះនិយាយថាគាត់មកតែឯងរហូតនេះហើយភ្លេងគាត់គឺចេញមកដែរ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 មកដល់ពេលស្ដាប់ទៅគឺដឹងថាគាត់អ្នកឈៀងមកអូខេអូខេនៅនៅលើទឹកដីស្រុកកម្ពុជាដល់ល្អប្រណិតខ្ញុំលឺបាត់វាមកនិយាយរឿងក្តៅរឿងក្តៅតេតតងនឹងជីវិតគ្រឿងញៀនអាភៀនយ៉ាម៉ាពូពៀតែរឿងបាសាសម្រាប់តែការតនហាមានណាគេទៀតមានណាគេទៀតមានណាគេទៀត distract ឲ្យបតហ្នឹងអូដាមដាមអាធ្វើដូចអស្ចារ្យនេះឬជា superstar ទីឬជា superstar អាចាយក្នុងបាបទៅជិះពីបាវាក៏នឹងកាមយ៉ាងមួយទៀតវាគួយលោកម៉ានៅម្ដងសក្តានាំពេញបណ្ដាលាមានមើលទៅទៅបាគេរបៀបថាគាត់ដឹងគ្រប់រឿងហ្មងនេះរបៀបថាគាត់មក distract ហើយគាត់មកហែកគេម្នាក់នឹងឲ្យថាម្នាក់នឹងអាមុនធ្លាប់ធ្វើអីអីចឹងដើលេសើបានទេចាំមើលដើមានសង្គ្រាម distract ទៀតមកទៅមកសាហើយវាតារាម៉ាអ្នកពូម៉ាកោសក់ដូចអាចធ្វើវាអស្ចារ្យនឹងជីវិតខ្លាំងខ្លាំងណាស់ចាខ្ញុំចាំបានអាបតនឹងមួយកោសក់ចុះហ្គេងវ៉ាត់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 ហើយមើលដៃគាត់ហ៎ចុះខ្ញុំស្គប់មកចាំដល់មែនយល់ថាគាត់ថាអីគេដែមដែមអូខេអូខេអូខេដូចអញ
that far ខ្ញុំមិនមែនជាអ្នកលេងសក្តិណាខ្ញុំកើតនៅភ្នំពេញខ្ញុំមិនចង់កោសសត្វធ្វើជាគេអាភៀនគ្រឿងញៀនខ្ញុំមិនលេងណាក៏វាអំពី No ជួយកាឆាលេងឆៅ No ខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំតោយកឡានគឺខ្ញុំមិននិយាយរួមទៅអំពីគាត់លោកតែគាត់ថតនៅតាមកន្លែងមែនតែអំពីគាត់មើលទៅចាប់អារម្មណ៍Mention that lane so can I come kind of from pain ខ្ញុំចង់កោសសក់ធ្វើជាគេអាភៀនគ្រឿងញៀនខ្ញុំមិនលេងណាក៏វាអំពី No ជួយកាឆាលេងឆៅ No ខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំតោយកឡាន You know I will kill the gang ចង់ប្រាប់ថាខ្ញុំមិនអ្នកលេង You fight with me in the game ឲ្យពួក gangster ងាប់តាក់ភ្លេងអានេះវាកំពុងតែវង្វេងបន្តគំនិតឲ្យច្បាស់មានអ្នកថ្មីចូលមកតែអំពីអត់ដោរវាថាភ្លេងមួយហ្នឹងគឺនៅតែអញ្ចឹងរហូតអត់ដោរវាថាមានអ្នកថ្មីត្រូវតែដោសាច់ភ្លេងដោអីតែសម្រាប់បតគាត់គឺអត់ដោតែឆ្វេងងែងងែងងែងបោកបានតែកូនក្មេងឯងបាក់ឈ្មោះអញអោយឯងដេកបើរៀងចេញមកនឹងទៅកាប់ចាក់ឯងមិនចង់លឺទេពួកអាចវ៉ាចេញទៅឲ្យឆ្ងាយយកមាត់ហ្វាក់ស្ដាប់លឺយូរហើយតែឯងមិនចង់និយាយទៅមាត់យូរពេកវាកាត់តែបានដៃបំពុលសង្គមសីសាននឹងរៃតាំងខ្លួនឯងខ្លាំងងែងស្ទើមខ្វាច់សាយចូលមកណែបនតិចអញឯងដេកដៃខ្ញុំមិនមែនជាអ្នកលេងសក្តិណាក់ខ្ញុំកើតនៅភ្នំពេញខ្ញុំមិនចង់កោសសត្វធ្វើជាគេអាភៀនគ្រឿងញៀនខ្ញុំមិនលេងណាក៏វាអំពីណូជួយកាឆាលេងឆៅណូខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំតោយកឡានតាមមុន solo អីឡូវគាត់មានគ្នាអូខេអូខេខ្ញុំមិនមែនជាអ្នកលេងសក្តិណាក់ខ្ញុំកើតនៅភ្នំពេញខ្ញុំមិនចង់កោសសត្វធ្វើជាគេអាភៀនគ្រឿងញៀនខ្ញុំមិនលេងណាក៏វាអំពីណូជួយកាឆាលេងឆៅណូខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំតោយកឡានណា hip hop ដល់ប្រភ័យយើងគាត់ទៅលោកលេងដាក់ប្រនីមួយឲ្យវាមានន័យកុំចេះតែធ្វើតាមប្រេចបានល្បីមាន favorite ទៅទៅទុកគេដូចចៃមកចាប់ប្រឡប់ខ្លួនលឿនថា hip hop EP hip hop hip hop មួយមួយត្រូវដាក់ពាក្យឲ្យជួនជួនអីចឹងកុំចេះតែយកពាក្យឃ្លីឃ្លាមួយយកមកដាក់ដោយអត់ជួនអូ damn though ពើជាកាក់វៃហើយកំណត់សិក្សាបាក់ឡាក់ទី3 3បូក19វាថា19ដូចជាលើសពេក3បូក19វាថា19វត់អើយហើយពួកអូបូននឹងមិនចង់ជា rap ផងដែរផងនឹងមិនចង់ freestyle ជាមួយបងតែថតកន្លែងណាប្រាក់បងផងអូនទៅតាមប្អូនតាមបង្ហាញរឿងអូនបាក់គ្រប់ទិសកន្លែងទៅបង្ហាញរឿងខ្ញុំខ្ញុំឈប់ឈប់ឈប់មិននឹងអាកន្លែងហ្នឹងគាត់ថាកុំឲ្យខ្ញុំស្ដាប់ខ້ອຍក្រោយតិចដូចជាលើសពេកហើយពួកអូបូននឹងមិនចង់ជា rap ផងដែរផងនឹងមិនចង់ freestyle ជាមួយបងតែថតកន្លែងណាប្រាក់បងផងdam okay yo ទៅតាមប្អូនតាមបង្ហាប់រៀបអូនបាក់គ្រប់ទិសកន្លែងតែបង្ហាប់រឿងមួយសុំបងឲ្យមានសាយព្រោះអីបងស្អប់អាក្មេងដែលលេងអាភៀនទៅជាពួកឯងមិនជាឡេសក្តិរបៀបថាពួកហ្នឹងអ្នកជក់ម៉ាជក់អាភៀនជក់អីចាអញ្ចឹងវ៉ាវអូប្រហែលជាមកខាងទៀតគាត់ស្ដាប់ហើយគាត់នៅអត់ស្ងៀមប្រកាសជាផ្ទុះមែនតើហ្នឹងមើលតើខ្ញុំកើតនៅភ្នំពេញខ្ញុំមិនចង់កោសសត្វធ្វើជាគេអាភៀនគ្រឿងញៀនខ្ញុំមិនលេងណាក៏វាអំពី No ជួយកាឆាលេងឆៅ No ខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំតោយកឡានឬខ្ញុំមិនមែនជាអ្នកលេងសក្តិណាខ្ញុំកើតនៅភ្នំពេញខ្ញុំមិនចង់កោសសត្វធ្វើជាគេអាភៀនគ្រឿងញៀនខ្ញុំមិនលេងណាក៏វាអំពី No ជួយកាឆាលេងឆៅ No ខ្ញុំ rap solo ពីមុនជាមតោឥឡូវខ្ញុំតោយកឡានណា Fuckso គឺបានបញ្ចប់អត់ដឹងថានិយាយថាម៉េចហើយបទចម្រៀងមួយហ្នឹងគឺចេញមកនិយាយរួមទៅ distract មកបទចម្រៀងចេញមកបទបទហ្នឹងគឺ distract ឲ្យត្មងខ្ញុំចាប់បាច់និយាយថាចំឈ្មោះពីណាគេគ្រាន់តែអ្នកខ្ញុំស្ដាប់ទៅគឺដឹងថាពីណាគេហើយតែខ្ញុំមើលក៏ដឹងថាពីណាគេដែរ so ខ្ញុំមិនមានអីច្រើនខកគឺថាសក្តិម distract ចិត្តចេញទៀតឲ្យ wow អូខេហើយអ្វីដែលខ្ញុំចង់និយាយមួយទៀតអាបទគាត់បទពីមុនគាត់ច្រៀងបានមិនតិចថាពួកអ្នក reactលើកជាងតែគ្នាគាត់សូខ្ញុំគ្រាន់តែប្រាប់ថាអ្នករីអាក់មួយមួយបើសិនជាអត់ចេះរ៉េតមិនតិចទេគឺមកធ្វើអាកើតទេបើ distract distract តែពួកដូចអ្នកចរៀងគ្នាឯងទៅតែកុំ distract ដោះអ្នករីអាក់ទៀតប្រវាអញ្ញ័យនោះទៅប្រវាអញ្ញ័យប្រវាអញ្ញ័យតែកុំមើលងាយអ្នក reaction អ្នក reaction ក៏មិនមែនចេញមកទៅលងមូដែរគ្រាន់ប្រាប់ថាអញ្ចឹងហើយអ្នក reaction ក៏មិនមែនជាអ្នកជើងខ្លាំងដែរគ្រាន់តែអ្នក reaction គេមក reaction តិចតួចអញ្ចឹងតែកុំ distract អ្នក reaction ព្រោះអ្នក reaction មិនទៅលងមូឯងតូខ្ញុំមានប្រពន្ធហ្នឹងហើយបត់ហ្នឹងគឺបត់ distract សង្ឃឹមថានឹងមានអ្នកតបមកវិញឯងព្រោះសង្គ្រាមហ្នឹងមិនមែនលេងសើចទេចេញមកហែកយកទាំងអស់អូខេគឺមានប៉ុណ្ណឹងឆ្លងពុកម៉ែបងប្អូនអរគ្នាបើសិនខ្ញុំនិយាយទៅខុសឆ្គងផងណាសូមមេត្តាខន្តីអភ័យទោសបាយបាយ